Thank you.
zoom ពេកទេទេថាតាមព្រឹកមកទៅអត់បានសាកទេអត់បានបានមកទៅនោះបើសិនសាកមិនទៅបានទេទេថារបស់ខ្ញុំនៅជគូមួយបងប្អូនខ្ញុំនៅជគូមួយអស់លីងទេណាបាក់សាកនេះគឺជាទីThank you.
con không lắm. Chụp chân này là chân cuốn.
Mời.